សូមឲ្យពិភពលោកមើលកូនងាបងប្អូនបាទ បើកបើកបើក នេះ បាទកូនងាបាទកូនងាឥឡូវគាត់ភៀសសឹកមើលដាក់ម៉ូតូកង់បាទឥឡូវគ្រួសារគាត់បាទឥឡូវនេះបងប្អូនមើលណាប្រជាពលរដ្ឋខ្មែរវេទនារបៀបម៉េចនៅព្រំដែននេះបាទបងប្អូននេះឃើញទេឈឺចាប់ទេបាទនេះឈឺចាប់ទេបាទខ្ញុំឃើញទស្សនភាពនេះហើយចង់ស្រក់ទឹកភ្នែកឃើញទេណាវាអត់មានឲ្យខ្មែរយើងបានសុខទេបាទឥឡូវមើលកូនងាប៉ុណ្ណឹងបាទណានេះបាទបងប្អូនបាទឥឡូវភៀសសឹកហើយ ដោយសារសៀមវាបាញ់មកលើកម្ពុជាយើងមុនបាទស្លាប់ម្នាក់និងរបួស3នាក់បាទស្លាប់ម្នាក់ហើយបងប្អូនបងប្អូនយើងប្រជាពលរដ្ឋយើងនៅក្នុងតង់ហើយវាស្រែកជេរថ្ងៃមិញវាស្រែកជេរប្រជាពលរដ្ឋបាទជេរកម្លាំងទាហានកម្លាំងយើងដែលគ្មានអាវុធទេហើយដល់ពេលវាបាញ់បាទឥឡូវមើលណាបាទឥឡូវកូនតូចហើយវាភៀសអឺគាត់ភៀសសឹកទៅបាទអរគុណអរគុណបាទតោះតោះបាទធ្វើដំណើរទៀតផ្ញើវីដេអូនេះជូនពិភពលោកបានឃើញមក។